ដែលតាក់ទងទៅនឹងអាវុធហត្ថខណ្ឌច្បារអំពៅបានបង្ក្រាបបទល្មើសគ្រឿងញៀនខត់ខ្លួនជនសង្ស័យ2នាក់ដកហូតថ្នាំជិតបាន1គីឡូជនសង្ស័យជញ្ដូរគ្រឿងញៀនប្រុសស្រីចំនួន2នាក់រួមទាំងថ្នាំញៀនចំនួនជិត1គីឡូក្រាមត្រូវបានកម្លាំងអាវុធហត្ថខណ្ឌច្បារអំពៅបង្ក្រាបកាលពីម៉ោង11នៅថ្ងៃទី11ខែកក្កដាឆ្នាំ2017នៅចំណុចផ្ទះជួលចន្ទទី2ច្រកចូលបរិយហៃតិចស្ថិតនៅក្នុងសង្កាត់ប្រៃប្រាខណ្ឌច្បារអំពៅនៅក្នុងប្រតិបត្តិការនេះសមត្ថកិច្ចបានដកហូតបានវត្ថុតាងរូបមានថ្នាំញៀនជិត1គីឡូជញ្ជីង2និងម៉ូតូ1គ្រឿងជនសង្ស័យ2នាក់ប្រុសស្រីទី1គឺមានឈ្មោះថាចាលៀងអេងតៃភេទប្រុសអាយុ31ឆ្នាំមុខរបរមិនពិតប្រាកដទី2គឺមានឈ្មោះថាលីលីនភេទស្រីអាយុ20ឆ្នាំមុខរបរមិនពិតប្រាកដបច្ចុប្បន្នជនសង្ស័យនឹងថ្នាំញៀនជិត1គីឡូគឺត្រូវបានកម្លាំងជំនាញអាវុធហត្ថកសាងសំណុំរឿងបញ្ជូនទៅកាន់កងរាជអាវុធហត្ថរាជធានីភ្នំពេញដើម្បីបន្តអនុវត្តទៅតាមនីតិវិធីច្បាប់តែនៅក្នុងឱកាសនោះផងដែរលោកចកិតសុផលមេបញ្ជាការ PM ខណ្ឌច្បារអំពៅបានប្រាប់ឲ្យដឹងថានៅថ្ងៃនេះលោកបានដឹកនាំកម្លាំង PM ខណ្ឌចុះបង្ក្រាបនៅទីតាំងរស៊ីជួញដូរគ្រឿងញៀនមួយកន្លែងនៅក្នុងបន្ទប់នៃផ្ទះល្វែងចន្ទទី3នៅក្នុងសង្កាត់ប្រៃប្រាខណ្ឌច្បារអំពៅនៅក្នុងទីក្រុងភ្នំពេញដោយកម្លាំងយើងបានដកហូតបានគ្រឿងញៀនជាង1គីឡូក្រាមនិងចាប់ខ្លួនចាត់ជនសង្ស័យ2នាក់ទៀតផង។